អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអាងសុជាតាក្នុងឈុនក្សត្រីចតុមុខមង្គលធារាធិបតីពិតជាស្អាតខ្លាំងលេចធ្លោប្រិមត្តប្រកាសជាបានស្គាល់តារាស្រីវ័យក្មេងអាងសុជាតាដែលនាងបានឈានជើងចូលសិល្បៈតាំងពីនៅវ័យកុមារមកម្ល៉េះដោយពេលនេះនាងកំពុងតែមានប្រជាប្រិយភាពយ៉ាងខ្លាំងនៅក្នុងវិស័យសម្ដែងភាពយន្តយ៉ាងណាមិញតារាស្រីរូបនេះគេសង្កេតឃើញថានាងមានមុខមាត់ស្រស់ស្អាតនិងគួរឲ្យស្រឡាញ់មិនត្រឹមតែប៉ុណ្ណោះនាងក៏មានទេពកោសល្យខ្ពស់អាចសម្ដែងបានយ៉ាងល្អផងដែរក្នុងនោះដែរប្រិមិត្តមួយចំនួនប្រកាសជាបានជ្រាបហើយថាបច្ចុប្បន្ននេះនាងមានភាពមមាញឹកយ៉ាងខ្លាំងជាមួយការងារសម្ដែងនិងថតស្ពតជាដើមជាក់ស្ដែងកាលពីពេលថ្មីៗនេះយើងឃើញថានាងបានបញ្ចេញរូបពន្មានសញ្ញាដោយស្លៀកនៅសម្លៀកបំពាក់បុរាណក្រងនៅឈុនក្សត្រីចតុមុខមង្គលធារាធិបតីបើមើលទៅតាមរូបភាពនាងពិតជាមានសម្រស់ស្រស់ស្អាតនិងគួរឲ្យចាប់អារម្មណ៍យ៉ាងខ្លាំងខណៈពេលដែលធ្លាប់តែឃើញនាងស្លៀកពាក់បែបខ្ជូតខ្ជួនតែពេលនេះបែរជាមកក្រងនៅឈុតបុរាណបែបនេះពិតជាប្លែកភ្នែកនិងលេចធ្លោខ្លាំងក្រោយពីឃើញបែបនេះ Fan ជាច្រើនពិតជាមានការចាប់អារម្មណ៍ខ្លាំងនិងសរសើរដល់នាងដែលនៅក្មេងប៉ុណ្្នឹងសោះមានរូបសម្រស់ស្រស់ស្អាតជាពិសេសពេលក្រងឈុតបុរាណតែម្ដងចាបងអូនស្រីអាងសុជាតាពេលដែលក្រងនៅឈុតសម្លៀកបំពាក់នេះគឺកាន់តែស្រស់ស្អាតស័ក្តិសមជានារីខ្មែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា